សួស្តីបងប្អូនទាំងអស់គ្នានាងខ្ញុំចរិយានាងខ្ញុំមកពីក្រុមហ៊ុន eSupport Immigration តើបងប្អូនចង់ទទួលបានកាតបៃតងសិទ្ធិទៅធ្វើការរស់នៅស្របច្បាប់នៅសហរដ្ឋអាមេរិកទាំងគ្រួសារក្នុងរយៈពេលដ៏ខ្លីខាងមុខនេះមែនទេបងប្អូនយើងមានកម្មវិធីមួយគឺជាកម្មវិធីទឹកតការ EB3 Skill Worker ដែលអនុញ្ញាតឲ្យបងប្អូននិងក្រុមគ្រួសារទៅធ្វើការនិងរស់នៅសហរដ្ឋអាមេរិករយៈពេលខ្លីតិចជាង2ឆ្នាំតែប៉ុណ្ណោះសម្រាប់តម្រូវការនៃការដាក់ពាក្យបងប្អូនតម្រូវឲ្យមាន Bachelor Degree មានបទពិសោធន៍ការងារយ៉ាងតិច2ឆ្នាំនិងបងប្អូនតម្រូវឲ្យធ្វើតេស្តភាសាពី4ទៅ5ចុច IELTS test ចា៎សម្រាប់ការងារវិញយើងមានតំណែងជាច្រើនដែលបងប្អូនអាចស្វែងយល់នៅតាមអេក្រង់នៃវីដេអូនេះបានហើយសម្រាប់អត្ថប្រយោជន៍វិញបងប្អូននិងក្រុមគ្រួសារអាចដាក់បញ្ចូលទៅក្នុង part នៃ application តែមួយចា៎សម្រាប់កូនបងប្អូនថ្នាក់ទី1ដល់ថ្នាក់ទី12បងប្អូនទទួលការសិក្សាដោយឥតគិតថ្លៃបងប្អូនអាចធ្វើការនិងរស់នៅរដ្ឋណាក៏បានដែរនៅសហរដ្ឋអាមេរិកនិងមានអត្ថប្រយោជន៍ជាច្រើនទៀតបងប្អូនអាចទទួលបានសញ្ជាតិអាមេរិកបន្ទាប់ពីបងប្អូនកាន់ Green Card រយៈពេល5ឆ្នាំចា៎សម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការទំនាក់ទំនងមកក្រុមហ៊ុន eSupport Immigration នៅថ្ងៃនេះ First come first serve រួសរាន់ដាក់ពាក្យណាបងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀត។